បាទជំរាបសួរក៏ដូចជាសួស្តីដល់ពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីនៅក្នុងថ្ងៃនេះជាមួយខ្ញុំទាំងអស់គ្នាផងដែរបាទអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញទាក់ទងជាមួយនឹងរបៀបក្នុងការដែលយើងដាក់ effect នៅលើវីដេអូរបស់យើងដើម្បីធ្វើឲ្យវីដេអូរបស់យើងកាន់តែមានភាពទាក់ទាញបន្ថែមទៀតអញ្ចឹងមុនពេលដែលយើងចាប់ផ្ដើមខ្ញុំនឹងបង្ហាញវីដេអូគំរូដែលខ្ញុំបានធ្វើហើយនៅក្នុងកម្មវិធីកាត់តវីដេអូ CapCut នេះទៅកាន់បងប្អូនអរគ្នាជាមុនសិនបាទអញ្ចឹងឥឡូវយើងនឹងមើលវីដេអូគំរូទាំងអស់គ្នាបាទអញ្ចឹងនៅក្នុងវីដេអូដែលខ្ញុំបានធ្វើនេះគឺសិតតែកន្លែងដែលខ្ញុំបានដាក់ effect នៅលើវីដេអូហ្នឹងដើម្បីបន្ថែមរសជាតិនៅលើរូបភាព background ដែលខ្ញុំបានដាក់នៅក្នុងវីដេអូហ្នឹងជាមួយនឹងជាមួយនឹងវីដេអូដែលខ្ញុំបានដាក់នៅក្នុងនេះផងដែរអញ្ចឹងនៅក្នុងកន្លែងនេះគឺវាសិតតែជា effect ដែលខ្ញុំដាក់ទាំងអស់អញ្ចឹងតើយើងធ្វើមិនដើម្បីយើងអាចដាក់ effect ដូចនៅក្នុងវីដេអូដែលខ្ញុំបានធ្វើនេះបាទអញ្ចឹងនៅក្នុងផ្ទាំងទី1នេះគឺដើម្បីយើងដាក់ effect បាននៅក្នុងរូបភាពមួយនេះដែលវាជារូបភាពដែលវាអត់មានចលនាអីទាំងអស់អញ្ចឹងទី1យើងចុចនៅលើរូបភាពនឹងមកហើយបងប្អូនអាចទៅជ្រើសរើសនៅកន្លែងបើសិនជាបងប្អូនចង់ដាក់ effect នៅលើរូបភាពមួយហ្នឹងគឺបងប្អូនមើលនៅខាងក្រោមនេះគឺវាមានកន្លែងពាក្យមួយដែលមានពាក្យថា effect អញ្ចឹងបងប្អូនចុចលើ effect ហ្នឹងមកបងប្អូនអាចដាក់ជាវីដេអូ effect ក៏បានឬក៏ photo style photo effect ក៏បានដូចជាស្ដែងនៅក្នុងរូបភាពមួយនេះគឺដោយសារតែវាជារូបភាពអញ្ចឹងខ្ញុំចង់ដាក់វាជាប្រភេទ photo effect អញ្ចឹងខ្ញុំគ្រាន់តែចុចនៅលើកន្លែង photo effect នេះមកហើយខ្ញុំទៅជ្រើសរើសរកeffect មួយណាដែលខ្ញុំចង់ដាក់នៅលើវាឧទាហរណ៍ថានៅក្នុងរូបនេះគឺខ្ញុំបានដាក់ effect cosmic effect នេះបាទគឺមានថាវាជា effect មួយដែលដូចជាខ្ញុំបានដាក់នៅក្នុងវីដេអូនេះអញ្ចឹងឬក៏ខ្ញុំអាចដាក់បដូរវាទៅជា style មួយទៀតផ្សេងទៀតក៏បានដែរឲ្យវាទៅជាអញ្ចឹងវិញគឺខ្ញុំអាចធ្វើការផ្លាស់ប្ដូរវាបាទគាត់តែវាត្រូវការចំណាយពេលrender បន្តិចទេរូបភាពeffect មួយនេះវិញតាក់ទងជាមួយនឹងរូបភាពហ្នឹងគឺខ្ញុំគិតថា effect មួយហ្នឹងគឺវាសមជាមួយវាច្រើនជាងអញ្ចឹងខ្ញុំជ្រើសរើសរកយក effect មួយហ្នឹងទៅដែរហើយបន្ទាប់មកខ្ញុំគ្រាន់តែចុចពាក្យ tick មកបានហើយបាទតើអញ្ចឹងដូចទៅពេលដែលខ្ញុំចុចនៅក្នុងនេះខ្ញុំគ្រាន់តែចុច effect មកបាទគឺវាមានកន្លែង shade កន្លែង color photo នេះបាទអញ្ចឹងបើសិនជាបងប្អូនត្រូវការដាក់វាគឺអត់មានអីពិបាកទេគឺបងប្អូនចូលទៅកន្លែង effect ដូចគ្នាកន្លែង video effect អញ្ចឹងបងប្អូនចង់ធ្វើការបដូរវាឲ្យទៅជា effect ផ្សេងទៀតក៏បានដែរទីថាខ្ញុំចង់ធ្វើការដូរវាឲ្យវាមានមានថា star ឬក៏ផ្កាយនៅលើវីដេអូហ្នឹងគឺខ្ញុំអាចធ្វើទៀតអាចធ្វើការជ្រើសរើស effect មួយណាដែលបងប្អូនចង់បន្ថែមវាឬក៏ចង់ដាក់វាបន្ថែមអីគឺអាចបន្ថែមបានបងប្អូនចង់ដាក់វាឲ្យវាលោតជាលក្ខណៈថាអញ្ចឹងក៏បានដែរនៅលើ body ហ្មងអញ្ចឹងនៅក្នុងចំណុចមួយទៀតដូចតែស្ដែងដូចជានៅក្នុងរូបមនុស្សប្រុសមួយនេះគឺវាមាន effect មួយនៅលោតនៅលើហ្នឹងគឺវាត្រូវការយើងដាក់នៅកន្លែង body effect នេះអញ្ចឹងក៏បងប្អូនចង់ឥឡូវខ្ញុំនឹងធ្វើការលុបនៅលើ body effect ហ្នឹងសិនហើយខ្ញុំលុបវាប៉ុណ្នេះមួយទៀតលុបប៉ុណ្នេះលុបប៉ុណ្នេះដែរអូខេអញ្ចឹងតែពេលដែលវាចេញមកគឺហ្នឹងគឺវាមាន effect អីនៅលើរូបនេះហ្នឹងទេអញ្ចឹងដើម្បីដាក់បានគឺយើងចុចនៅកន្លែង body effect នេះដើម្បីយើងដាក់effect នៅលើរូបភាពមនុស្សហ្នឹងអញ្ចឹងឧទាហរណ៍ថាខ្ញុំដាក់ប៉ុន្តែវាអត់ចេញនៅលើមនុស្សទេវាទៅចេញនៅក្នុងវីដេអូវិញអញ្ចឹងកន្លែងនេះគឺបងប្អូនគ្រាន់តែback វាបន្តិចឲ្យបងប្អូនអូខេបងប្អូនចុចនៅកន្លែង effect មិញទៅដែរ
អញ្ចឹងឧទាហរណ៍ថាបងប្អូនចង់ដាក់បន្ថែមឲ្យវាមានសម្រាប់ចាំងវាមានពាក្យមួយថា object អញ្ចឹងបងប្អូនគាត់តែចុចនៅលើពាក្យ object ហ្នឹងមកហើយបងប្អូនឥឡូវខ្ញុំនឹង scroll វាឲ្យទៅដល់កន្លែង menu ហ្នឹងសិនហើយបងប្អូនចុច object នេះមកវានឹងសួរយើងថាយើងចង់ដាក់នៅលើ main video ឬក៏រូបភាព overlay របស់យើងឬក៏រូបមនុស្សហ្នឹងអញ្ចឹងបងប្អូនគាត់តែចុចនៅលើរូបមនុស្សចេញនៅលើរូបមនុស្សហ្នឹងអញ្ចឹងបងប្អូនអូវាមកថយក្រោយតិចមកហើយយើងបន្ថយវាកុំឲ្យវាទៅដល់នៅកន្លែងនោះអូខេបាទអញ្ចឹងដល់ហើយឥឡូវទៀតថាបងប្អូនចង់ដាក់replace វាឲ្យចេញជា effect នៅលើមនុស្សស្រីនេះវិញគឺយើងដាក់បានដូចគ្នាហើយយើងនឹងធ្វើការលុបវាចេញសិនអូខេអញ្ចឹងគឺបងប្អូនគ្រាន់តែចុចនៅកន្លែង body effect ដូចគ្នាហើយទៅជ្រើសរើសយក effect មួយណាដែលបងប្អូនចង់ដាក់នៅលើរូបគាត់អញ្ចឹងនៅក្នុងថ្ងៃនេះគឺខ្ញុំមានការចែករំលែកខ្លីពីរបៀបនៅក្នុងការដែលយើងដាក់ effect នៅលើវីដេអូក៏ដូចជាយើងដាក់ effect នៅលើ body ឬក៏នៅលើរាងកាយរូបភាពដែលយើងដាក់វាពីលើបន្ថែមឬក៏ជាវីដេអូហ្នឹងយើងចង់ដាក់វានៅលើរូបភាពរបស់រាងកាយរបស់មនុស្សហ្នឹងក៏បានដូចគ្នាអញ្ចឹងនៅក្នុងថ្ងៃហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេក្នុងការចែករំលែកខ្លីទៅកាន់បងប្អូនគ្នាអញ្ចឹងបើសិនជាបងប្អូនពេញចិត្តវីដេអូនេះសូមជួយចែករំលែកទៅកាន់អ្នកដទៃទៀតផងដែរអញ្ចឹងសម្រាប់អ្នកដែលក៏អត់បានជួយ subscribe ទេសូមជួយ subscribe ម្នាក់មួយផងដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ